គេផ្ទៃឆៃក្លាំងស្កុកអីវ៉ាន់មួយគន្លែងនៅសង្កាត់វិលស្បើបណ្តាលឲ្យមនុស្ស៣នាក់រងរបួសនិងខូចខាតសម្ភារៈមួយចំនួន។ អគីភ័យបានឆັບឆែកក្លាំងស្តុកអីវ៉ាន់មួយកន្លែងយ៉ាងសន្ធោសន្ធៅបណ្តាលឲ្យមនុស្ស3នាក់រងរបួសនិងខូចខាតសម្ភារៈមួយចំនួននាវេលាម៉ោង15:40នាទីរសៀលថ្ងៃទី20ខែមករាឆ្នាំ2021ស្ថិតនៅភូមិស្វាយតាអុកសង្កាត់វិលស្បើខណ្ឌច្បារអំពៅរាជធានីភ្នំពេញគណៈរដ្ឋយន្តពលលិទ្ធអគីភ័យជាចរានគ្រឿងបានចោទអន្តរាគមសមាជិកបានឲ្យដឹងថាម្ចាស់ទីតាំងឈ្មោះជាច័ន្ទរ៉ិតភេទប្រុសអាយុ40ឆ្នាំមុខរបរម្ចាស់អាជីវកម្មអគីភ័យខាងលើបានឆັບឆែកក្លាំងស្តុកសម្ភារៈទ្វី ពកនឹងថ្នាំបៀដែលមានទំហំ 20x40m ធ្វើអំពីដីប្រក់ស نگ កសីបੰដាលឲ្យខូចខាតសំភារៈក្នុងឃ្លាំងមួយចំនួនមូលហេតុនៃការឆាបឆេះនេះគឺបੰដាលមកពីឆ្លងចរន្តអគ្គិសនីករណីនេះបੰដាលឲ្យមនុស្សចំនួន3នាក់រងរបួសអគ្គិភ័យខាងលើបានរលត់ទាំងស្រុងទៅវិញដោយមានរថយន្តដាល់ដល់ផ្ទះប្រជាពលរដ្ឋផ្សេងឡើយចំណែកអ្នករងរបួសក្រោយព្យាបាលនៅមន្ទីរពេទ្យបានត្រឡប់ទៅលំនៅឋានវិញហើយពីលោកខ្ញុំសាមសវណ្ណដេថាមញូស